បាទអញ្ញាគ្រូជឿប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយសំឡេងនៅអត្តបត្តិបាទតតងនិងបាទសមត្ថកិច្ចបាទជាអ្នកបង្រ្កាបគ្រឿងយានផងជាអ្នកលក់គ្រឿងយានផងចាំធ្វើអញ្ចឹងបានទៀតបាទហើយអញ្ចឹងបានថាចាប់វាមិនចេះអងគ្រឿងយានបាទអឺអត្តបត្តិនេះមានចំណងជើងថាសង្ឃឹមអីទៀតបើកលោកវរៈសនីត្រីឈុនសុមេតា នាយកការិយាល័យប្រ창បាត់ល្មើគ្រឿងញៀនខេត្តតាកែវជាអ្នកបងក្រាបផងលក់ផកនឹងចាយចាយផងអាធ្វើដល់មន្ត្រីប្រ창បាត់ល្មើគ្រឿងញៀនឱ្យលក់ផកចាយចាយផងទៀតបាទអញ្ចឹងបានថាចាប់វាមិនអសង្ខខេត្តតាកែវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2020មិនសិនមិននេះលោកមេនៈសណីត្រីជនសោមេតានាយកការិយាល័យបាត់ល្មើ គ្រឿងញៀននៃកងរេយ៍អវុធហັດខេត្តតកែវនិងជនសង្ស័យឈ្មោះកេនចាន់រីភេទស្រីត្រូវបានកម្លាំងនគរបាលប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃចាប់ខ្លួនភ្ជាប់ជាមួយនឹងវត្ថុតាងគ្រឿងញៀនប្រហែល2គីឡូក្រាមរបាយការណ៍ពីសមត្ថកិច្ចដែលទទួលបាននៅថ្ងៃទី5ខែមិថុនាឆ្នាំ2020នេះបានបង្ហាញថាសមត្ថកិច្ចមុនទីប្រឆាំងគ្រឿងញៀន បន្តចរសហការជាមួយនឹងកម្លាំងស្នងការនគរបាលខេត្តតាកែវនឹងមានការស្រាវជ្រាវស្របសម្រួលពីលោកសឿនមនីរតព្រះរាជអាញ្ញារោងអមសាឡាដំបងរាជនិនភិញនិងលោកជីលោកជឿច័ន្ទតារាព្រះរាជអាញ្ញាអមសាឡាដំបងខេត្តតាកែវបានចុះទៅឆែកឆេរនៅក្នុងទីលំនៅឋានជនសង្ស័យចំនួន2ទីតាំងទីតាំងទី1នៅផ្ទះរបស់ជនសង្ស័យ ជនសុមេតានៅភូមិកំពង់លួងឃុំអង្គរបរិ័យស្រុកអង្គរបរិ័យខេត្តតាកែវដកហូតវត្ថុតាងបាននៅអាវុធក្លៃចំនួន2ដើមនិងជញ្ជែងថ្លឹងគ្រឿងញៀនចំនួន1និងរុក្ខជាតិញៀនកញ្ឆាក្រៀមចំនួន2ស្ប اوم និងទីតាំងទី2នៅបន្ទប់ជួរបស់ជនសង្ស័យកេនច័ន្ទរីភេទស្រីនៅភូមិអង្គរតាកប់ឃុំលេខបូស្រុក ត្រង់កក់ខេត្តតាកែវដកហូតវត្ថុតាងបានម៉ាស៊ីនកាមេរ៉ាសវត្តភាពចំនួន1គ្រឿងស្លាកលេខម៉ូតូចំនួន3គ្រឿងនិងកាតក្រេម៉ូតូចំនួន2ស្លាកផងដែរបច្ចុប្បន្នជនសង្ស័យទាំង2អ្នករួមជាមួយវត្ថុតាងត្រូវបានកម្លាំងនគរបាលមន្ទីរប្រឆាំងគ្រឿងញៀននៃกระทรวงមហាផ្ទៃបាននាំខ្លួនទៅមន្ទីរប្រឆាំងគ្រឿងញៀនដើម្បីកសាងសំណុំរឿងទៅតាមនីតិវិធីបាទនេះគឺតកតងនឹងបាទ មេបាទបងក្រាបប្រឆា bà bà chai, chai, phong, um, thà, ំងបាត់លម្អគ្រឿងយានបែជាបាទចែកចែកខ្លួនឯងផងលក់ខ្លួនឯងផងអញ្ចឹងបានថាយ៉ាប់នោះយ៉ាប់បាទសូមបញ្ចប់នៅអ ઠવા តនេះដែរបាទ